អាព្រោះ3នាក់លួងប៉ះសំឡេងទូរស័ព្ទមិនសំឡេងអីទេគ្នាចង់លេងអាកម្មវិធីគូរូបហ្នឹងណាព្រោះ3នាក់ហ្នឹងមួយថ្ងៃនៅផ្ទះចិត្តគូរូបកដាស់ហើយបង color ឲ្យឡើងពេញផ្ទះអញ្ចឹងនេះគេចង់គូនៅក្នុងទូរស័ព្ទម្ដងព្រោះគេឃើញឪគេមានអាទូរស័ព្ទមានបិចអាចគូលើហ្នឹងបានហ៎ឥឡូវមានជាការសហការគ្នាអាទី1ទី2ណាស្គាល់កម្មវិធីមានតែអាទី1ស្គាល់កម្មវិធីចឹងគេមកប្រាប់គេ translate ឲ្យវាយអញ្ចឹងទៅហើយឲ្យគេនេះអ្នក download កម្មវិធីឲ្យកូនចានេះកំពុងតែ download ហើយគឺកូនគេសប្បាយចិត្តមែនតើ ណាមកបាក់បិចខ្ញុំបាក់បិចខ្ញុំបាក់បិចខ្ញុំរឿងអូនោះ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  ចាឥឡូវគឺចាប់ផ្ដើមគូមុនគេពីកូនស្រីទី2ណែផ្ចង់សាហាវមុខ stress សាហាវត្មង គូនោះ គូនោះម្លេះ គូទៀត យ៉ាប៉ាសាបង្កង ចឹងថ្ងៃនេះមាន2នាក់បានគូហើយចឹងនៅសល់កូនស្រីពៅគេអត់បានលេងចឹងថ្ងៃនេះកូនស្រីពៅគេលេងម្ដងអ្នកអាតម្រងគូគេរបៀបអញ្ចឹងណាអញ្ចឹងទីទៀតខ្ញុំដាក់ឲ្យអ្នកទាំងអស់គ្នាមើលតើកូនខ្ញុំគូរូបអីគេខ្លះបានគូនិយាយពីថាផ្ចង់សាហាវអើក៏ទៅគូក៏មួយយ៉ាងដែរគ្រាន់បើយើងលេងហ្គេមអា3នាក់ហ្នឹងបើម្នាក់គូ2នាក់ទៀតមើលហ្នឹងគេមើលអញ្ចឹងអញ្ចឹងនេះរូបគេគូមកម្នាក់ម្នាក់ខ្ញុំដាក់ឲ្យមើលថារូបណាគេខ្លះ ទូរស័ព្ទកគូសភៅកគូនេះរូបនៅក្នុងសភៅគេគេគូបែបហ្នឹងឯង។